បាទសួស្តីបងបាទចឹងសម្រាប់ក្រុមសាផងយើងមានស្តុកបន្ថែមបាទចូលមកសម្រាប់ប្រភេទ3ទឹកមេដែក180និងមេដែក220បងប្អូនបាទអានេះមេដែកវា220បាទកម្រាស់20បាទ3ជាន់បងប្អូនមើលបាននេះមកមុំចំយ៉ែបងធ្ងន់ធ្ងន់ល្អបងប្អូនបាទសេរីនេះចឹង AE 3ទឹកមេដែក220គឺមានស្តុកហើយសម្រាប់ម៉ូនតែ Zoro បាទអាចតាក់ទងបាទយើងមានស្តុកចូលហើយបាទបងប្អូនមើលបានបាទកម្រាស់មេដែករបស់វាគឺធំបាទល្អបាទធំល្អបាទ ហើយមមបាទមមល្អមែនតើនេះបាទហើយយើងមកមុខមុខរបស់វានេះនេះបងបាទអេមែនតើបាទអេមែនតើនេះបងបាទអញ្ចឹងបញ្ជាក់ទៅតជាមួយនឹងកម្រិតជាមួយនឹងការរៀបចំមកសាច់ពងសាច់អីដូចខ្ញុំបញ្ជាក់អញ្ចឹងគឺមមស្វិតស្វិតល្អបាទហើយធ្នេដេមកស្អាតល្អមែនតើបាទផលិតផលរបស់ក្រុមហ៊ុន AE បងប្អូនបងប្អូនមើលបានណាផលិតផលក្រុមហ៊ុន AE បាទអញ្ចឹងកម្រិតគុណភាពគឺមិនធម្មតាហើយនេះគឺ3ទឹកដែរបាទមេដែក180អញ្ចឹងមួយដែលរកអា180គឺយើងមានអា220គឺយើងមានបងប្អូនបាទអាចមើលបានណាអមរារឹងបាទហើយកលាតវាពណ៌ខ្មៅបងប្អូនកលាតសេរីនេះគឺពណ៌ខ្មៅតារាអញ្ចឹងវាធន់ជាមួយនឹងការលេងយូរព្រោះតារាវាអត់សូវចម្លងកម្ដៅខ្លាំងប្រហែលទេបងប្អូនអញ្ចឹងវាអេមែនតើណាបងប្អូនបាទនេះអានេះ180ក៏ធំមិនធម្មតាដែរមេដែក180 3ជាន់ចាំមួយដែលត្រូវការមេដែក180 3ជាន់3ទឹក180 3ជាន់ឬក៏3ទឹក223ជាន់អាចតាក់ទងមកបានណាមានស្តុកហើយបាទមានច្រើនបងប្អូនបាទអេមដូចគ្នាកលាតពណ៌ខ្មៅដូចគ្នាបងប្អូនបាទអញ្ចឹងកលាតពណ៌ខ្មៅតារាដូចគ្នាបងប្អូនចាំមានតម្រូវការមួយណាអាចតាក់ទងមកបានបាទហើយបានយើងទៅតែចូលស្តុកបន្ថែមអរគុណ។